ជាស្វាគមន៍មកកាន់វគ្គទី2នៃការវិទ្យាព័ត៌មានក្នុងប្រទេសបាទលោករិនីជាទីមេត្រីលើកឡើងពីកិច្ចការសំរ اث សុធរបស់វិស័យឯកជនកាលពីថ្ងៃ11កក្កដាម្សិលមិញនេះលោកចន្ទទៀវពុំច័ន្ទទីលីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាបានទទួលជួលពីពិភាក៏ដូចជាទទួលយកនៅអํานាយអង្គរចំនួន5តោនថាតិកា10នៀនរៀលពីក្រមការងារសំរ اث សុធនៃក្រុមហ៊ុនពិភពដើម្បីក្រុមនៅអាគាទីសនាកាកណ្ដាលកាកបាទក្រហមកម្ពុជា និងឱកាសទទួលជួបសកម្មភាពនោះលោកជំទាវអគ្គលេខាធិការបាននាំនៅព្រះសាសរបស់សម្តេចកតេប្រិបបណ្ឌិតហ៊ុនរ៉ានីហ៊ុនសែនប្រធានដែលប្រាំភ្នាសួរសុខទុក្ខក្នុងការថ្លៃអំណរគុណយ៉ាងជ្រាលជ្រៅ ចំពោះទឹកចិត្តសមរភពរបស់ក្រមការងារសមរភពក្នុងក្រុមហ៊ុនពិភពដីមាសគ្រប់ដែលបានបរិច្ចាគអំណោយទាំងនេះជូនដល់កាកបាទក្រហមកម្ពុជាសម្រាប់ប្រតិបត្តិការមនុស្សធម៌ក្នុងការជួយសម្រាលការលំបាកដល់ប្រជាពលរដ្ឋក្រីក្រនិងងាយរងគ្រោះបំផុតនោះកាកបាទក្រហមកម្ពុជាបានប្រើប្រាស់នៅអំណោយទាំងនេះឲ្យចំគោលដៅមនុស្សធម៌ដោយមិនប្រកាន់ពូជសាសន៍ពសម្បុរនិងនិន្នាការនយោបាយណាមួយឡើយស្របតាមគោលការណ៍គ្រឹះទាំង7ប្រការរបស់ចលនាអន្តរជាតិកាកបាទក្រហមអតីតច័ន្ទក្រហម លោកជំទាវសានសទ្ធិវិនប្រធានប្រតិបត្តិក្រមការងារសបរសធរនៃក្រុមហ៊ុនពិភពដីមេបានចំណាប់អរំថាមានការពេញចិត្តនិងគ្រប់ស្រឡាញ់និងកោតសរសើរយ៉ាងខ្លាំងខ្លាចំពោះការកបាទក homeini កម្ពុជាដែលមានសមត្ថភាពប្របបណ្ឌិតប៊ុនរ៉ានីហ៊ុនសានជាប្រធានដោយលោកជំទាវបានសង្កេតឃើញថាប្រជារដ្ឋមានការពេញចិត្តនិងថ្លៃអំណរគុណចំពោះការកបាទ Khomeini កម្ពុជាដែលតែងតែជួយទៅដល់ពួកគាត់ដែលត្រូវការជំនួយ ដូចនេះដើម្បីជាការរួមចំណាយជាមួយនឹងការងារសព្រស្ធរដល់ធំមួយនេះក្រមការងារក៏បានសម្រេចណ้อมយកនៅអង្គតំនឹង5តោននិងថបិការចំនួន10លានរៀលចូលរួមជាមួយនឹងកាកកបាទកោះហមកម្ពុជាក្នុងការចែករំដីក្ដីស្រឡាញ់ទៅកាន់ប្រជាប្រជារទីតាល់ក្រក្រោមការដឹកនាំរបស់សម្តេចកតីប្រ abandit ប៊ុនរ៉ានីហ៊ុនសែនលោកជំទាវបានអដងទៀតថានេះគឺជាជម្រើសទី1ហើយដែលសម្រាប់ ក្រមការងារបានចូលរួមបរិច្ចាគជូនកាកបាទក្រហមកម្ពុជាដែលលោកជំទាវសង្គមថាកិច្ចសហប្រតិការនេះនឹងមានចរន្តតទៅមុខទៀតជាមួយនឹងកាកបាទក្រហមកម្ពុជាក្នុងការងារមនុស្សធម៌មួយនេះ